ល់30ទៅ35នាទីទុកឲ្យចម្រើនដោយខ្លួនឯងមិនមានសម្លេងចូលទៅដល់សន្តិជាតិទេផ្ទៀងខ្លួនឯងផ្ទៀងសុភវៈខ្លួនឯងពិតណាអ្នកមោតសកកវតោអរហតោសម្មាសម្ពុទ្ធោសកលមោតោសកកកវតោអរហតោសម្ពុទ្ធោសកលមោតោសកកកវតោអរហតោសសម្ពុទ្ធោសបបិទ្ធព្រះអង្គដល់ចម្រើនហើយខ្ញុំព្រះអង្គទាំងអស់គ្នាសូមអោនកាយថ្វាយអត្តភាពរាងកាយនេះចំពោះព្រះនាមព្រះគៀដើម្បីចម្រើនកម្មដ្ឋានឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាអវរៈ2ដងផងអវរៈ3ដងផងចាចឹងយើងរៀបចំសម្រួលអត្យាបតដោយពេញភ្នែនជើងស្ដាំដាក់លើជើងឆ្វេងដៃស្ដាំដាក់លើដៃឆ្វេងពេលកំរើកនឹងសូមមានសតិរលឹកដឹងឲ្យដឹងថាអាត្មាអញដាក់ជើងស្ដាំលើជើងឆ្វេងហើយឲ្យដឹងថាអាត្មាអញដាក់ដៃស្ដាំលើដៃឆ្វេងឲ្យរលឹកដឹងគ្រប់សកម្មភាពនៃអត្យាបតដែលយើងកំពុងរៀបចំប្រុងប្រៀបចម្រើនសមាធិនេះចា៎ហើយកុំរវើករវាមណាដាក់ដៃឲ្យតម្រង់ខ្នងដងខ្លួនយើងឲ្យត្រង់ឆ្អឹងខ្នងយើងពីចង្កេះទៅដល់កកព្រះអង្គសម្ដែងថាមាន18កងនេះយើងអង្គុយឲ្យត្រង់ឲ្យស្មើដើម្បីឲ្យឆ្អឹងនេះក៏ត្រង់សាច់ដុំក៏ត្រង់ហើយសរសៃក៏ត្រង់ចឹងធ្វើឲ្យចរន្តឈាមរត់ក៏ល្អហើយខ្យល់ដើរក៏ល្អដែរឥឡូវយើងដឹងខ្លួនយើងឯណាតម្រង់ឲ្យត្រង់ហើយព្រះអង្គឲ្យយើងទម្លាក់ចុះឲ្យអស់នៅរាល់កិច្ចការទាំងឡាយចឹងមានន័យថាពេលនេះយើងដាក់ចិត្តថាអាត្មាអញប្រកពិធីចម្រើនសមាធិបានន័យថាកម្មដ្ឋានដែលត្រូវចម្រើនដាក់តាំងចិត្តអាត្មាអញប្រពន្ធចម្រើនកម្មដ្ឋានហើយយល់ឲ្យច្បាស់ថាហេតុអីបានយើងត្រូវមានសតិរលត់ដឹងយ៉ាងនេះដើម្បីឧបការៈដល់ពេលដែលយើងចម្រើនសមាធិបានសម្រេចឈាននៅក្នុងបឋមឈាននិងប្រឹងហ្វឹកហាត់ឲ្យបានស្ទាត់ក្នុងវិស័យទាំង5អញ្ចឹងត្រូវប្រពន្ធដឹងឲ្យហើយថាពេលចូលឈានចេញឈានយ៉ាងណាយ៉ាងណាត្រូវប្រពន្ធពីបន្តិចបន្តួចនឹងទៅពីដបងទីនឹងទៅអញ្ចឹងសូមដាក់ចិត្តថាអាត្មាអញនឹងចម្រើនប្រកម្មឋានតាមប្រណិមភាពត្រង់សំដែងគឺខ្យល់ដង្ហើមចេញនឹងចូលកំណត់យ៉ាងនឹងហើយប្រមូលចិត្តមកចូលនៅក្នុងបេះដូងរបស់ខ្លួនយើងប្រចិត្តនៅខាងក្រៅចិត្តចាប់ចង្កាក់រឿងរ៉ាវផ្សេងផ្សេងដែលយើងបានដែលត្រូវចម្រើនមើលឲ្យច្បាស់អ្វីជាកម្មឋានដែលត្រូវចម្រើនសម្មើសម្លឹងដែលយើងកំពុងចម្រើនគឺខ្យល់ចេញនិងចូលព្រះអង្គសម្ដែងថាអាណាបាននេះជាកម្មដ្ឋានដ៏ឧត្តមឧត្តម
ជាកម្មដ្ឋានខ្ពស់ជាងគេជាកម្មដ្ឋានដែលមិនច្របូកច្របល់ដោយតណ្ហានិងទិដ្ឋិអញ្ចឹងចាំពាក្យនឹងឲ្យច្បាស់ណាមិនច្របូកច្របល់ដោយតណ្ហានិងទិដ្ឋិតណ្ហាសេចក្តីប្រាថ្នាខុសសេចក្តីត្រេកត្រអាលពេញចិត្តបាត់ភ្នែកឲ្យពេញចិត្តអីទៀតពេញចិត្តនឹងការនឹកឃើញទៅអតីតឬអនាគត